សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ1ជាបន្តជីវៈប្រវត្តិព្រះមហាកស្សបតិដែលជាអេតតេកៈផ្នែកខាងត្រួតត្រងធុដំព្រះមហាកស្សបតិលោកជាអ្នកត្រួតត្រងធុដំគុណដ៏ខ្ពង់ខ្ពស់បំផុតជាអ្នកកសាងប្រយោជន៍ខ្លួនឯងនិងសង្គមព្រះពុទ្ធសាសនាដោយមិនឃើញតែសេចក្តីសុខផ្ទាល់ខ្លួនតាមចិត្តឧទ្ទិសលទ្ធផលនៃការងាររបស់ខ្លួនដើម្បីឲ្យជាប្រយោជន៍ដល់ព្រះពុទ្ធសាសនាប្រាថ្នាធ្វើឲ្យព្រះពុទ្ធសាសនាចម្រើនរុងរឿងផ្សាយទូទៅក្នុងលោកជាអ្នកមានគុណធម៌រហូតបានទទួលព្រមព្រៀងអំពីសង្ឃឲ្យជាប្រធានក្នុងការធ្វើបឋមសង្គីយនីហើយលោកជាអ្នករក្សាព្រហ្មចរិយាដែលចាត់ទុកថាបរិសុទ្ធផលផង់រោគអ្នកស្មើគ្មានទាំងក្នុងភេទជាគរាវៈនិងក្នុងភេទជាបព្វជិនទាំងជាអ្នកបានទទួលការជ្រើសរើសនាមអំពីពុទ្ធបរិស័ទទាំង4ជាការលើកតម្កើងគុណរបស់លោកដែលមានស្មារតីស្មើចុងថាព្រះអរិយៈកស្សបៈសង្ឃវុទ្ធិចាជីវៈប្រវត្តិក្នុងបច្ចុប្បន្នជាតិរបស់ព្រះមហាកស្សបតិមានចារឹកក្នុងអត្ថកថាគម្ពីរមនោរថបរណីដែលជាអត្ថកថាអធិប្បាយបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតនិងក្នុងអត្ថកថាបរមត្ថទីបនីដែលអធិប្បាយបាលីគម្ពីរខុទ្ទកនិកាយថេរគាថាបានបញ្ជាក់ថាព្រះមហាកស្សបតិលោកជាបុត្ររបស់កបិលព្រាហ្មណ៍នឹងសុមនៈទេវីព្រាហ្មណីត្រកូលកស្សបៈកូនក្នុងស្រុកព្រាហ្មឈ្មោះថាមហាទិដ្ឋៈក្នុងដែនមគធៈក្នុងក្រុងរាជគ្រឹះជារាជធានីឈ្មោះដើមរបស់លោកគឺបព្វផលិឬហៅតាមកោតថាកស្សបៈកាលបព្វផលិមានុខចម្រើនវ័យមានអាយុបាន20ឆ្នាំឪពុកម្ដាយរបស់លោកពិចារណាឃើញថាធំល្មមនឹងមានភរិយាជាគូស្រករបានហើយទើបអង្វរពពលិមានុខថាពពលិកូនអើយកូនធំល្មមមានគូស្រករហើយម៉ែឪត្រូវការឲ្យកូនតវងត្រកូលរបស់យើងឲ្យយឺនយូរតទៅអនាគតកាលណាកូនពពលិនិយាយបដិសេធថាលោកឪពុកអ្នកម្ដាយរឿងការមានគូស្រករនេះខ្ញុំមិនដាល់គិតឡើយហើយពុកម៉ែនិយាយថាបព្វលិកូនគូគិតរកស្ត្រីដែលសមគួរនឹងកូនមកជាភរិយាដើម្បីនឹងបានជួយរំលែកធុរៈដែលកូនត្រូវធ្វើទាំងក្នុងផ្ទះនិងក្រៅផ្ទះណាភរិយាបដិបត្តិម៉ែឪផងកូនត្រូវធ្វើតែម្នាក់ឯងជាភរិយាដ៏ធ្ងន់កូនគិតឲ្យបានល្អល្អះណាកូនបព្វលិនិយាយបដិសេធថារឿងការងារផ្សេងផ្សេងនោះខ្ញុំធ្វើបានឯចំពោះការបដិបត្តិបម្រើលោកឪពុកអ្នកម្ដាយខ្ញុំសូមបរិបត្តិដោយខ្លួនឯងរហូតអស់មួយជីវិតហើយនឹងចេញបួសសូមឪពុកអ្នកម្ដាយកុំបារម្ភក្នុងរឿងនេះខ្ញុំសូមអង្វរសូមកុំនិយាយដល់រឿងគូស្រករទៀតឡើយឪពុកម្ដាយពពលិមនុស្សស្លេះនិយាយរឿងនេះទុកពីរបីថ្ងៃលោកឃើញកូនមានចិត្តជ្រះថ្លាសប្បាយចិត្តទើបនិយាយរឿងចាស់នេះម្ដងទៀតតែត្រូវបានពពលិមនុស្សបដិសេធដដែលទៀតឪពុកម្ដាយរបស់ពពលិមេនុបរងចាំរកឱកាសនិយាយនឹងពពលិមេនុបជានិច្ចថាពពលិកូនអើយកូនធំហើយគួរមានគូគ្រង
ដើម្បីជួយតវងត្រកូលរបស់យើងណាបពលិមានុសូមបីបដិសេធកន្លោះហើយមិនដឹងជាប្រមាណដងដែរតែមិនអាយហាមឃាត់ឪពុកម្ដាយឲ្យឈប់និយាយរឿងនេះបានទីបំផុតបពលិមានុអត់ធន់ចំពោះពាក្យអង្វរក៏របស់ឪពុកម្ដាយមិនបាននិងមិនចង់ជំទាស់ចិត្តរបស់ឪពុកម្ដាយទើបបានគិតរកមធ្យោបាយដើម្បីឲ្យបានស្ត្រីមានរូបរាងដែលខ្លួនត្រូវការតែក៏បំណងឲ្យជាការបដិសេធដោយមធ្យោបាយព្រោះយល់ថានឹងមិនអាចរកបានទើបលោកចាត់រកមាសដុំមក1000ដុំហើយប្រគល់ឲ្យដល់ជាងមាសដើម្បីជួយឆ្លាក់ជារូបស្ត្រីម្នាក់ដោយឲ្យមានខ្នាតទំហំប៉ុននឹងរូបមនុស្សស្រីពិតៗនិងឲ្យមានលក្ខណៈស្អាតដូចខាត់យ៉ាងល្អឲ្យស្លៀកដណ្ដប់ប្រដាប់តាក់តែងដោយផ្កាឈើឆ្លាក់ពណ៌ច្រើនពណ៌នឹងគ្រឿងអលង្ការច្រើនប្រការសុទ្ធតែជាអលង្ការយ៉ាងល្អទើបនាំយករូបមាសសុទ្ធនោះចូលទៅឲ្យឪពុកម្ដាយមើលព្រមទាំងប្រាប់ថាលោកឪពុកអ្នកម្ដាយកាលបើលោកឪពុកអ្នកម្ដាយមានបំណងនឹងឲ្យខ្ញុំមានភរិយាបើខ្ញុំបានស្ត្រីដែលមានរូបរាងពណ៌សម្បុរល្អដូច្នេះខ្ញុំនឹងព្រមរៀបមង្គលការដើម្បីមើលថែរក្សាទ្រព្យសម្បត្តិតទៅតែបើរកមិនបានទេខ្ញុំនឹងមិនព្រមរៀបមង្គលការជាដាច់ខាតម្ដាយរបស់ពពលិមានុជាអ្នកមានបញ្ញាត្រិះរិះពិចារណាថាកូនរបស់យើងជាអ្នកមានបញ្ញាធិការច្រើនបានធ្វើទុកហើយពេលធ្វើបុណ្យប្រកាសជាមិនបានធ្វើតែម្នាក់ឯងស្ត្រីដែលធ្លាប់ធ្វើបុណ្យរួមគ្នាមានរូបរាងដូចជារូបមាសនេះប្រកាសជាមានពិនទើបបញ្ជាឲ្យអញ្ជើញព្រាមអ្នកឆ្លាតក្នុងតម្រាមើលលក្ខណៈមក8នាក់លៀងព្រាមរហូតឆ្អែតឆ្អន់ហើយបានសួរថាស្ត្រីដែលមានរូបរាងពណ៌សម្បុរដូចជារូបមាសនេះមានឬទេពួកព្រាមឆ្លើយថាបើតាមតម្រានេះប្រកាសជាមានតែមាននៅក្នុងទីណាក៏មិនដឹងដែរទៅពុកម្ដាយរបស់ពពលិមេនុកកាលជ្រាបថាស្ត្រីដែលមានលក្ខណៈដូចនេះមានទើបពលអង្វរព្រាមថាអ្នកទាំងឡាយចូលលើកមាសនេះឡើងលើរត់ត្រាច់ទៅស្វែងរកស្ត្រីដែលមានរូបរាងដូចជារូបមាសនេះក្នុងត្រកូលដែលស្មើគ្នានឹងយើងមានវណ្ណៈនិងទ្រព្យសម្បត្តិស្មើគ្នានឹងយើងបើជួបគេហើយចូលលើករូបមាសនេះឲ្យជាគ្រឿងបណ្ណាការចុះនោះបញ្ជាដូចនេះហើយឪពុកម្ដាយរបស់ពពលិកមាននោះបានប្រគល់ប្រាក់មាសរបស់ប្រប្រាក់ផ្សេងឲ្យដល់ព្រាម8នាក់ហើយបញ្ជូនពួកព្រាមទាំងនោះទៅពួកព្រាមទាំងអស់ពោលធានាថាពួកខ្ញុំនឹងធ្វើនីតិដែលប្រគល់ឲ្យនេះឲ្យអស់ពីសមត្ថភាពហើយក៏នាំគ្នាចេញស្វែងរកទៅតាមលំដាប់រាប់តាំងពីដែនមគ្គធៈជាដើមរហូតទៅដល់ដែនមត្យៈមានរាជធានីឈ្មោះថាសាគលជាដែនដីដែលល្បីឈ្មោះថាមានស្រីស្អាតកាលពួកព្រាមធ្វើដំណើរមកដល់សាគលនគរជារាជធានីរបស់មត្តរន្ធហើយពួកព្រាហ្មណ៍នាំគ្នាជ្រើសរើសទីកន្លែងដែលនឹងតាំងរូបមាសនោះថាទីណាដែលនឹងមានកំពង់ទឹកឬទន្លេដ៏ល្អក៏ជ្រើសរើសរកទីនោះទីបំផុតពួកព្រាហ្មណ៍ក៏ជ្រើសរើសយកកំពង់ទឹកជាទីតាំងរូបមាសដែលហេតុផលថាកំពង់ទឹករមែងមានពួកមនុស្សចេញចូលទៅមកច្រើនអ្នកដែលមកឃើញរូបមាសនេះហើយអាចនិយាយថារូបមាសនេះដូចជាកូនក្រមុំផ្ទះនោះអាចនឹងជួយឲ្យយើងដឹងបានថាផ្ទះណាមានកូនក្រមុំស្អាតដូចនេះខ្លះពួកព្រាហ្មណ៍ក្រោយពីតាំងរូបនេះហើយបាននាំគ្នាទៅអង្គុយនៅក្នុងទី1
ដើម្បីរងចាំសង្កេតមើលថានឹងមាននរណាមកទូទាយឬនិយាយប្រៀបធៀបរូបមាននេះខ្លះក្នុងសាគលនគរនេះមានស្រីក្រមុំផុតទាកាពីឡាននេះដ៏មានសេរីឆោមលោមសុភារូបស្រីណាក្នុងសាគលនគរប្រៀបទៅគ្មាននាងមានអាយុ16ឆ្នាំជាធីតារបស់ព្រាហ្មណ៍កោសយៈកូនដែលជាត្រកូលព្រាហ្មណ៍មានឋានៈល្អមួយក្នុងនគរនេះថ្ងៃដែលពួកព្រាហ្មណ៍មកអង្គុយចាំដើម្បីបំណងបានជួបស្រីស្អាតតាមដែលបំណងប្រាថ្នានោះពួកអ្នកបម្រើរបស់នាងក្រមុំផុតទាកាពីឡានីនាំគ្នាឲ្យនាងផុតទាកាពីឡានីងូតទឹកតែងខ្លួនស្អាតហើយក៏ឲ្យចូលទៅអង្គុយក្នុងបន្ទប់ដ៏មានសេរីរបស់នាងចំណែកពួកបម្រើនាំគ្នាចូលទៅតាមកំពង់ទឹកដើម្បីងូតទឹកបានទៅឃើញរូបនាងនោះយល់ថាជានាងផុតទាកាពីឡានីក៏ភ្លាត់មាត់និយាយថាអ្នកនាងម្ចាស់មកធ្វើអ្វីទីនេះហើយក៏យាដៃស្ទាបចំខ្នងមានអាការៈរឹងកំព្រឹសដូចជាផ្ទាំងសិលាទើបដឹងថានេះមិនមែនជានាងក្រមុំផុតទាកាពីឡានីទេហើយពួកនាងក៏សន្ទនាថាយើងឃើញរូបមាសយល់ថាជាកូនក្រមុំរបស់ចៅហ្វាយនេះពួកយើងព្រោះថាកូនក្រមុំរបស់ចៅហ្វាយនេះយើងមិនសមគួរនឹងស្លៀកដណ្ដប់សំពត់យ៉ាងនេះទេទាំងមិនសមគួរនឹងចុះមកកាន់កំពង់ទឹកនេះផងដែរព្រានទាំង8នាក់ដែលបានអង្គុយសង្កេតរងចាំហេតុការណ៍លូដឹងរឿងអំពីការធ្វើនឹងការនិយាយចរចារបស់ពួកអ្នកបម្រើទាំងនោះហើយទើបនាំគ្នាប្រញាប់ចេញមកដេញដោលសួរថាកូនក្រមុំរបស់ចៅហ្វាយពួកនាងមានលក្ខណៈដូចនេះឬពួកអ្នកបម្រើពោលតបថាម៉ែម្ចាស់របស់ពួកយើងស្អាតជាងនេះទាំងរយដងពាន់ដងទៀតនោះព្រោះម៉ែម្ចាស់របស់ពួកយើងមានលក្ខណៈពិសេសនៅក្នុងខ្លួនគឺពេលម៉ែម្ចាស់អង្គុយក្នុងបន្ទប់ដែលទូលាយដល់ពីហាត់ក្នុងយប់ងងឹតឈឹមមិនចាំបាច់ដុតប្រទីបទេពន្លឺដែលចេញអំពីកាយរបស់ម៉ែម្ចាស់ធ្វើឲ្យភ្លឺទូទៅពេញបន្ទប់នឹងក្នុងបច្ចុប្បន្ននេះក៏នៅមិនទាន់មានស្វាមីដែរចាពួកព្រាហ្មណ៍ការស្ដាប់ពាក្យរៀបរាប់នោះហើយកើតចំណាប់អារម្មណ៍ជាទីបំផុតទើបប្រាប់ពួកអ្នកបម្រើថាបើដូច្នោះពួកយើងទាំងអស់នាំគ្នាទៅជាមួយគ្នាចុះថាហើយក៏នាំគ្នាលើករូបនាងឡើងដាក់លើរន្ធនាំគ្នាទៅកាន់ផ្ទះរបស់នាងផុតទាកាពីឡានីនោះកាលពួកព្រាហ្មណ៍ទៅដល់ទ្វារផ្ទះព្រាហ្មណ៍កោសយៈកូនហើយទើបឲ្យប្រាប់នៅការមកដល់ព្រាហ្មណ៍ដែលជាឪពុកម្ដាយរបស់នាងផុតទាកាពីឡានីឲ្យបានជ្រាបនៅបំណងនៃការមករបស់ខ្លួនក្នុងពេលនេះតពុកម្ដាយរបស់នាងផុតទាកាពីឡានីចាត់ចែងទទួលពួកព្រាហ្មណ៍យ៉ាងល្អនិងសាកសួរថាពួកលោកមកអំពីទីណាពួកព្រាហ្មណ៍បានប្រាប់ថានឹងណែនាំខ្លួនថាពួកខ្ញុំមកអំពីស្រុកកបិលព្រាហ្មណ៍ក្នុងមហាទិដ្ឋក្រាមដែលនៅក្នុងដែនមគធៈព្រាហ្មណ៍ជាប្រធាននៃត្រកូលកោសយៈសួរដើម្បីចង់ដឹងហេតុនៃការមកថាពួកលោកនាំគ្នាមកដោយមានធុរៈអ្វីឬពួកព្រាហ្មណ៍ប្រាប់សេចក្តីបំណងថាពួកខ្ញុំមកដើម្បីដណ្ដឹងកូនក្រមុំរបស់លោកឲ្យដល់កូនកំឡោះរបស់កបិលព្រាហ្មណ៍ពលហើយក៏បានប្រគល់ផ្កាឈើដែលធ្វើអំពីមាសតម្លៃ100,000ដុល្លារនិងរូបសំណាក់មាសឲ្យជាគ្រឿងបណ្ណាការឬជារបស់បញ្ចាំដល់ម្ដាយឪពុករបស់នាងផុតទាកាពីឡានីទុកជាមុនឪពុកម្ដាយរបស់នាងផុតទាកាពីឡានីឃើញថាជាការសមនឹងគ្នាទើបពោលថាល្អហើយព្រានទាំងឡាយកុមារីការបស់ពួកខ្ញុំក៏មានជាតិកូនទ្រព្យសម្បត្តិស្មើគ្នាពួកយើងនឹងលើកកុមារីការឲ្យហើយទទួលគ្រឿងបណ្ណាការទាំងនោះទុក
ព្រមទាំង8នាក់បានចរចានឹងឪពុកម្ដាយផ្ទះកាពីឡានីរហូតបានយល់ព្រមនឹងគ្នាស្រេចបាច់ហើយទើបបញ្ជូនដំណឹងដល់កបិលព្រមនិងព្រាហ្មណីជាម្ដាយរបស់ពពលិមាណពឲ្យបានជ្រាបឪពុកម្ដាយរបស់ពពលិមាណពបានបញ្ជូនដំណឹងតបទៅពួកព្រាហ្មណ៍វិញថាសូមពួកលោកធ្វើកិច្ចដែលសមគួរចុះនឹងប្រាប់រឿងនោះឲ្យពពលិមាណពបានជ្រាបផងថាឥឡូវនេះពួកព្រាហ្មណ៍បានជួបកុមារិកាដែលកូនពងប្រាថ្នាហើយពពលិមាណពនោះដឹងរឿងក៏នឹកគិតដល់ឧបាយដែលខ្លួនធ្វើថាយើងគិតថានឹងរករូបស្ត្រីដែលស្អាតដូចឆ្នាំមិនបានតែឥឡូវនេះពួកព្រាហ្មណ៍គេរកបានហើយហើយយើងមិនត្រូវការយើងនឹងបញ្ជូនសម្បត្តិទៅប្រាប់ដល់នាងការគិតដូច្នេះហើយទើបចូលទៅក្នុងបន្ទប់របស់ខ្លួនសរសេរជាសម្បត្តិដែលមានខ្លឹមសារថាផទាកាពីឡានីសូមនាងកុំយល់ព្រមរៀបមង្គលការជាមួយខ្ញុំឡើយនាងចូលស្វែងរកគូក្រងដែលមានជីវត្រកូលនិងទ្រព្យសម្បត្តិដែលស្មើគ្នាជាមួយនាងចុះព្រោះថាខ្ញុំមានបំណងនឹងចេញបួសមិនប្រាថ្នានឹងគ្រប់គ្រងគារីវាសដែលច្របុកច្របល់ជាមួយកិលេសបាបកម្មទាំងពួងនាងនឹងមិនសោយសោកក្នុងកាលជាខាងក្រោយហត្ថលេខាពពលិមាណពហើយលាក់សម្បត្តិនោះឲ្យអ្នកបម្រើយកទៅរីឯនាងក្រមុំផាត់ទាកាពេលានោះវិញលោកដឹងថាឪពុកម្ដាយនឹងលើកខ្លួនឲ្យដល់ពពលិមាណពក៏ចូលទៅក្នុងបន្ទប់របស់ខ្លួនហើយសរសេរសម្បត្តិបញ្ជូនទៅដោយមានខ្លឹមសារថាពពលិមាណពសូមលោកចូលស្វែងរកគូក្រងដែលមានជាតិត្រកូលនិងទ្រព្យសម្បត្តិស្មើគ្នានឹងលោកចុះហើយយល់ព្រមរៀបមង្គលការជាមួយស្រីដែលខ្លួនពេញចិត្តទៅចុះចំណែកខ្ញុំមិនបំណងនៅក្នុងរឿងនេះទេដោយតាំងចិត្តថាបើមានឱកាសល្អកាលណានឹងចេញបួសកុំឲ្យលោកទទួលនៅសេចក្តីសោកស្ដាយជាខាងក្រោយឡើយហត្ថលេខាផទាកាពីឡានីលោកសរសេរស្រ័យហើយក៏លោកលាក់ឲ្យអ្នកបម្រើនាំទៅឲ្យពពលិកមាណពកាលអ្នកបម្រើទាំងពីរអ្នករបស់ត្រកូលទាំងពីរបានមកជួបគ្នាតាមផ្លូវនៅកន្លែងមួយម្ខាងម្ខាងក៏មានការរាក់ទាក់ចំពោះគ្នានឹងគ្នាភ្លាមអ្នកដែលកាន់សម្បត្តិនាងផុតទាកាបឡានីមើលឃើញសម្បត្តិក្នុងដៃរបស់បុរសនោះក៏សួរថានេះជាសម្បត្តិរបស់អ្នកណាអ្នកកាន់សម្បត្តិរបស់ពពលិកមាណពក៏ប្រាប់ថានេះជាសម្បត្តិរបស់ពពលិកមាណពផ្ញើទៅឲ្យនាងផុតទាកាបឡានីហើយគេក៏សួរថាក្នុងតែរបស់លោកជាសម្បត្តិរបស់អ្នកណាអ្នកកាន់សម្បត្តិរបស់នាងផុតទាកាពីឡានីពោលថានេះជាសម្បត្តិរបស់នាងផុតទាកាពីឡានីផ្ញើទៅឲ្យពពលិកមាណពអ្នកទាំងពីរក៏សង្ស័យខ្លឹមសារក្នុងសម្បត្តិនោះនឹងត្រូវការដឹងថាជារឿងល្អឬក៏រឿងអាក្រក់យ៉ាងណាក៏នាំគ្នាហែកសម្បត្តិទាំងពីរច្បាប់នោះមកអានមើលនឹងបានជ្រាបខ្លឹមសារថាជាការបដិសេធរឿងរៀបមង្គលការអ្នកកាន់សម្បត្តិទាំងពីរអ្នកបានមានការយល់ឃើញថាគួរតែហើយសម្បត្តិទាំងពីរច្បាប់នេះចោលទៅក្នុងព្រៃហើយសរសេរសម្បត្តិសារជាថ្មីដោយឲ្យខ្លឹមសារក្នុងសម្បត្តិនោះសម្ដែងសេចក្តីស្រឡាញ់រីករាយចំពោះគ្នានឹងគ្នាថាយើងមានសេចក្តីត្រេកអរយ៉ាងក្រៃលែងដែលបានរៀបមង្គលការជាមួយលោកនិងជាមួយនាងជាដើមឡាក់ស្រេចហើយអ្នកទាំងពីរនោះក៏នាំសម្បត្តិដែលសរសេរសារជាថ្មីទៅឲ្យដល់អ្នកទាំងពីរនោះវិញកាលតមកអវិហមង្គលរវាងពពលិមាណពដែលមានអាយុ20ឆ្នាំនិងនាងក្រមុំផតទាកាពីឡានីមានអាយុ16ឆ្នាំក៏មានឡើងសេចក្តីពិតនោះអ្នកទាំងពីរមិនមានប្រាថ្នាដូច្នេះឡើយព្រោះជាអ្នកជយុទ្ធមកអំពីព្រហ្មលោក
ទើបមានចិត្តនឿយណាយចំពោះអារម្មណ៍ជាកាមតែអ្នកទាំងពីរចាំបាច់ត្រូវតែធ្វើដើម្បីរក្សាទឹកចិត្តរបស់ឪពុកម្ដាយដែលមានបំណងល្អក្រោយពីរៀបមង្គលការហើយនាងផាទៀកាពីឡានីបានមកនៅផ្ទះរបស់ពពលិកមាណពតែថាអ្នកទាំងពីររស់នៅរួមគ្នាត្រឹមតែរួមរស់ជាមួយគ្នាប៉ុណ្ណោះដើម្បីឲ្យអ្នកដទៃបានឃើញថាជាស្វាមីភរិយានឹងគ្នាតែតាមពិតការរស់នៅរបស់អ្នកទាំងពីរនោះមិនធ្លាប់មានចេតនាដែលពាល់ត្រូវគ្នាដោយអំណាចនៃរាគៈបន្តិចសោះឡើយក្នុងពេលដេករួមក្រែគ្នាមុននឹងដេកអ្នកទាំងពីរក៏ដាក់កម្រងការរាំងទុកចំកណ្ដាលខណ្ឌគ្នានឹងគ្នាព្រោះខ្លាចរាងកាយពាល់ត្រូវគ្នានឹងក្នុងពេលឡើងកាន់ក្រែដំណេកក៏មិនបានឡើងផ្លូវជាមួយគ្នាពពលិកមាណពឡើងខាងស្ដាំនាងផាទៀកាពិឡានីឡើងខាងឆ្វេងនាងផាទៀកាពិឡានីពោលថាកម្រងផ្កាអ្នកណាស្វិតស្រពូនយើងនឹងដឹងថាអ្នកនោះមានចិត្តប្រកបដោយរាគៈគឺសេចក្តីដំណេកកើតឡើងហើយយើងមិនគួរចាប់ពាល់កម្រងផ្កានេះដើម្បីរក្សាទុកមើលនៅក្នុងថ្ងៃស្អែកអ្នកទាំងពីរនោះដេកមិនលក់អស់មួយរត្រីព្រោះខ្លាចពាល់ត្រូវនៅគ្នាសំបីតែក្នុងពេលថ្ងៃការញញឹមញញែមចំពោះគ្នាក៏មិនមានការរស់នៅរួមគ្នាមិនបានតាក់ទងក្នុងរឿងលោកីយ៍នោះទេព្រោះហេតុដូច្នោះទើបមិនមានបុត្រឬធីតាកើតឡើងតែបាននៅរួមគ្នាមករហូតដល់មាតាបិតារបស់ពពលិកមាណពអស់អាយុទៅការមាតាបិតារបស់ពពលិកមាណពអស់អាយុទៅហើយទើបពពលិកមាណពចាត់ចែងថែរក្សាទ្រព្យសម្បត្តិទាំងពួងដែលមាននៅទាំងអស់80កោដ្ឋលំអិតមាសដែលគេបុកទុកសម្រាប់លៀបខ្លួនហើយចោលទៅក្នុងមួយថ្ងៃប្រមាណជា12នាលស្រះទឹកធំដែលត្រូវប្រើគ្រឿងជន់មានដល់ទៅ60ស្រះមានរោងនង្គ័លដែលកសាងក្នុងផ្ទៃដី12យោជន៍មានភូមិកម្មករនៅក្នុងផ្ទៃដីទំហំស្មើនឹងក្រុងអនុរាធបុរីក្នុងប្រទេសស្រីលង្កាមានវងដំរី14វងមានកងសេះ14កងមានរថ14កងថ្ងៃមួយពពលិកមាណពអ្នកបន្តវងត្រកូលកសបកូនតែងខ្លួនហើយបានឡើងលើខ្នងសេះចេញទៅត្រួតមើលការងាររបស់ជនទាំងឡាយបានឈប់ឈរនៅក្នុងទីបំផុតស្រែក៏មើលឃើញហ្វូងក្អែកកំពុងចឹកស៊ីសត្វតូចតូចមានជីវិតមានចលនជាដើមក្នុងផ្ទៃដីដែលគេបានភ្ជួរទើបសួរមនុស្សទាំងឡាយថាពួកសត្វទាំងនេះកំពុងចឹកស៊ីអ្វីជនទាំងឡាយឆ្លើយថាពួកសត្វទាំងនេះកំពុងចឹកស៊ីជលេនជាដើមពពលិកមាណពសួរតថាបាបដែលសត្វទាំងនេះធ្វើហើយនឹងមានដល់អ្នកណាទៅជនទាំងនោះឆ្លើយថាបាបរមែងមានដល់លោកនាយនឹងពពលិកមាណពក៏គិតថាប្រសិនបើបាបដែលសត្វទាំងនេះធ្វើហើយរមែងមានដល់យើងទ្រព80កោដ្ឋមានប្រយោជន៍អ្វីដល់យើងអ្នកធ្វើការក្នុងទីដីដែលទំហំ12យោជន៍ស្រះទឹកនឹងគ្រឿងយន្តទាំង60កន្លែងនឹងស្រុកទេសកម្មករទាំងឡាយដែលធំក៏គ្មានប្រយោជន៍អ្វីដល់យើងយើងនឹងលើកទ្រព្យសម្បត្តិទាំងអស់នេះឲ្យដល់នាងផាទៀកាពេលានីហើយនឹងចេញបួសឯនាងផាទៀកាពេលានីប្រើឲ្យមនុស្សទាំងឡាយហាលគ្រាប់ល្ង3កំបងហើយអង្គុយមើលជាមួយនឹងពួកមេដោះក្នុងគណៈនោះឯងឃើញក្អែកទាំងឡាយចុះមកចឹកស៊ីដង្កូវក្នុងបរិវេណដែលហាលល្ងនោះទើបសួរថាក្អែកទាំងនោះចឹកស៊ីអ្វីទៅពួកមេដោះប្រាប់ថាម៉ែម្ចាស់សត្វទាំងនេះចឹកស៊ីសត្វល្អិតល្អិតដែលលេលំដោយក្របល្ងោណានាងផាទៀកាពេលានីសួរថាអកុសលកម្មដែលក្អែកទាំងនេះធ្វើហើយនឹងមានដល់អ្នកណាពួកស្ត្រីមេដោះប្រាប់ថាអកុសលកម្មទាំងនោះនឹងមានដល់ម៉ែម្ចាស់នឹង
នាងភត្តាកាពិឡានីស្ដាប់ពាក្យឆ្លើយតបអំពីពួកវិលៀងហើយទើបគិតថាយើងគួរបានសម្ពុតស្លៀក4ហាត់បាយមួយនាលប៉ុណ្ណោះរមែងលមុំដល់យើងបើបាបអកុសលដែលអ្នកដតេធ្វើឲ្យមានមកដល់យើងសំបីរយៈកាល1000ជាតិយើងពុំអាចលើកក្បាលឲ្យផុតចាកវដ្តសង្សារបានកាលបងពពលិត្រឡប់មកយើងនឹងលើកទ្រព្យទាំងអស់ឲ្យដល់បងពពលិឲ្យចេញបួសគ្រាពពលិមានមកដល់ផ្ទះហើយងូតទឹកជម្រះកាយឲ្យស្អាតបានបានឡើងកាន់ប្រាសាទអង្គុយលើបល្ល័ង្កដ៏មានតម្លៃមនុស្សទាំងឡាយនាំគ្នាចាត់ចែងអាហារដែលមានឲ្យជារសដូចជាអាហាររបស់ស្ដេចចក្រពត្តិនាំចូលទៅឲ្យដល់អ្នកទាំងពីរហើយអ្នកទាំងពីរក៏បរិភោគអាហារនោះកាលបរិវារជន់នាំគ្នានាំយកវត្ថុនិងគ្រឿងប្រើប្រាស់ចេញទៅក្រៅបន្ទប់អស់ហើយអ្នកទាំងពីរក៏ក្រោកឡើងរកទីអង្គុយដ៏សមគួរពពលីផ្ដើមសួរនាងភត្តាកាពិឡានីមុនថាកាលនាងមកកាន់ផ្ទះនេះបានដល់ទ្របមកប៉ុន្មាននាងភត្តាកាពិឡានីឆ្លើយថានាងខ្ញុំនាំទ្រព្យមកទាំងអស់4500រទេះពពលីសួរថាមនាលភត្តាកាពិឡានីទ្រព្យសម្បត្តិរបស់នាងទាំងអស់រួមទាំងទ្រព្យសម្បត្តិ80កោដ្ឋក្នុងទីនេះនិងស្រះទឹក60ស្រះព្រមទាំងគ្រឿងជន់ជាដើមបងសូមឲ្យនាងទាំងអស់នាងភត្តាកាពិឡានីបងនឹងទៅណាមកដេចក៏លើកទ្រព្យសម្បត្តិទាំងអស់នេះឲ្យដល់នាងខ្ញុំពពលីផតាកាពិឡានីបងនឹងទៅបួសណានាងផតាកាពិឡានីបងពពលីនាងខ្ញុំអង្គុយរង់ចាំបងបំណងនឹងប្រាប់ឲ្យបងដឹងថានាងខ្ញុំក៏ត្រូវចេញទៅបួសដែរទ្រព្យសម្បត្តិទាំងអស់នេះនាងខ្ញុំមិនពងប្រាថ្នាឡើយតាមចិត្តថានឹងប្រគល់ឲ្យដល់បងពពលីទាំងអស់ដូច្នេះដោយនាងបាននិយាយរៀបរាប់ដល់រឿងដែលកប់ជ្រៅក្នុងចិត្តឲ្យពពលិមានុបបានស្ដាប់ហេតុផលដែលអ្នកទាំងពីរមិនប្រាថ្នានឹងគ្រប់គ្រងទ្រព្យសម្បត្តិនោះព្រោះក្នុងខណៈនោះភពទាំង3បានប្រកាសដល់អ្នកទាំងពីរដូចជាខ្ទមដែលប្រក់ដោយស្លឹកកំពុងត្រូវភ្លើងឆាបឆេះអ្នកទាំងពីរកាលមានការជុលឃើញដូចគ្នាយ៉ាងនោះទើបឲ្យមនុស្សទៅនាំសម្ពុតជ្រលក់ទឹកចត់និងបាតដីមកអំពីផ្សារហើយផ្លាស់គ្នាកោសក់ឲ្យដល់គ្នានឹងគ្នាក្រោយពីងូតទឹកស្រាច់ស្វាកដណ្ដប់សម្ពុតកាសាវៈភ័ស្សនោះហើយអ្នកទាំងពីរក៏ពោលថាព្រះអរហន្តណាមាននៅក្នុងលោកការបព្វជិះរបស់យើងទាំងពីរនាក់មានចំពោះព្រះអរហន្តទាំងនោះរួចក៏បាននាំបាតដាក់ក្នុងស្លោកហើយលើកស្លោកបាតនោះឡើងស្ពាយលើស្មាធ្វើដំណើរចុះចាក់ប្រាសាទទៅបណ្ដាទាសីឬកម្មករទាំងអស់នៅក្នុងផ្ទះមិនមានអ្នកណាសូម្បីម្នាក់ស្គាល់អ្នកទាំងពីរនោះទេលោកបព្វជិតទាំងពីរនាក់បានចេញផុតផ្ទះព្រៀមទៅដល់ដើរឈ្មោះមកដល់ទ្វារភូមិទាសៈពួកទាសៈក៏ចាំបានដល់ឃើញកិរិយាការៈកាលពួកទាសៈចាំបានក៏នាំគ្នាស្រែកយំបានក្រាបចុះក្នុងទីជិតនៃបាតជើងហើយពោលថាបបពិតនាយអ្នកទាំងពីរបបងចោលឲ្យពួកខ្ញុំគ្មានទីពឹងហើយបព្វជិតទាំងពីរពោលប្រាប់ថាអ្នកទាំងឡាយខ្ញុំទាំងពីរមិនបានគិតបោះបង់ចោលពួកអ្នកទាំងអស់ទេតែដែលត្រូវចេញបួសព្រោះភពទាំង3មកប្រកបដូចជាខ្ទមត្រូវភ្លើងឆាប់ឆេះហើយបើខ្ញុំទាំងពីររងចាំដោះពួកអ្នកឲ្យទៅជាអ្នកជាតែម្នាក់ម្នាក់រងចាំវេលាអស់រយឆ្នាំក៏មិនរួចដែរព្រោះដូច្នោះខ្ញុំទាំងពីរអនុញ្ញាតឲ្យពួកអ្នកចូលងូតទឹកសម្អាតក្បាលហើយទៅជាអ្នកជាទាំងអស់ទៅចុះ
បព្វជិតទាំងពីរនាក់លុបពោលប្រាប់ដល់ហេតុផលនិងអនុញ្ញាតដល់ទាសៈទាំងឡាយហើយទើបនាំគ្នាធ្វើដំណើរតទៅពពលីបព្វជិតធ្វើដំណើរមុនហើយងាកមកមើលនាងភតិកាពិឡានីជាអ្នកបួនឹងដើរតាមមកខាងក្រោយហើយក៏គិតពិចារណាថាភតិកាពិឡានីជាស្ត្រីមានតម្លៃដែលគួរដល់បរិសក្នុងជំពូទ្វីបទាំងអស់នាងកំពុងដើរតាមយើងមកយ៉ាងនេះអ្នកណាមួយឃើញហើយគិតថាបព្វជិតទាំងពីររូបនេះសំបីបួហើយក៏មិនបែកចាក់គ្នាចាត់ទុកថាជាការធ្វើមិនសមគួរនឹងអ្នកដែលគិតដូច្នេះប្រកាសជាធ្លាក់ទៅក្នុងអបាយភូមិហើយគួរនឹងបែកអំពីភរទាកាលពេលនេះចុះកាលបព្វជិតទាំងពីររូបដើរមករហូតដល់ផ្លូវបែកជាពីរបព្វលិបព្វជិតក៏ឈប់ឈរនៅឯនាងភរទាកាលពេលនេះជាបព្វជិតាក៏ឈរហើយលើកដៃសំពះបព្វលិបព្វជិតបព្វលិពោលឡើងថាមនីលភរទាកាលពេលនេះខ្ញុំគិតថាបុគ្គលទាំងឡាយបានឃើញស្រីជាកំពូលនៃកុលស្ត្រីដូចជានាងដើរតាមពីក្រោយដូច្នេះពួកគេនឹងគិតថាបព្វជិតទាំងពីរនេះបួសហើយក៏ប្រត់ចាក់គ្នាមិនបានឯអ្នកដែលគិតអាក្រក់ចំពោះយើងទាំងពីរក៏នឹងទៅកាន់អបាយភូមិយើងទាំងពីរឈប់ឈរនៅត្រង់ផ្លូវបែកជាពីរនេះហើយយើងត្រូវបែកផ្លូវគ្នាដើម្បីការពារការយល់ខុសនិងពាក្យតែដៀលនន្ទារបស់អ្នកដែលឃើញហើយមនីលផតិកាពិឡានីនាងចូលទៅផ្លូវមួយចំណែកខ្ញុំនឹងទៅផ្លូវមួយទៀតបបិទ្ធអាយបុត្រមានទុក្រាមរមែងជាមន្ទិលរបស់បព្វជិតនឹងត្រូវមានអ្នកគិតដូចដែលលោកពោលហើយនោះពិតដូច្នោះសូមលោកទៅផ្លូវមួយចំណែកនាងខ្ញុំនឹងទៅផ្លូវមួយទៀតនាងផតិកាពិឡានីបព្វជិតពោលសម្ដែងការយល់ឃើញដែលស្របនឹងបព្វលិបព្វជិតគ្រប់យ៉ាងហើយនាងធ្វើប្រតិសិនគឺដើរបង្វិល3ជុំនិងក្រាបចូលក្នុងទិសទាំង4គឺខាងមុខខាងក្រោយស្ដាំនិងឆ្វេងហើយប្រណម្យដៃឡើងពោលថាយើងទាំងពីរនាក់បានជាមិត្តដែលមានសេចក្តីស្រឡាញ់ស្និទ្ធស្នាលគ្នាអស់កាលដ៏យូរប្រមាណជា100,000តាប់ហើយថ្ងៃនេះការពេញចិត្តគ្នាដូចជាមិត្តនឹងត្រូវប្រត់ប្រាស់គ្នាទាំងជាទីស្រឡាញ់លោកជាប្រុសជាជាតិខាងស្ដាំផ្លូវខាងស្ដាំសំគួរដល់លោកចំណែកនាងខ្ញុំឈ្មោះថាមេតុក្រាមជាជាតិខាងឆ្វេងផ្លូវខាងឆ្វេងសំគួរដល់នាងខ្ញុំគ្រាបព្វជិតទាំងពីររូបពោលពាក្យលាជាវរៈចុងក្រោយដូច្នេះហើយក៏ចាំបាច់ចែកផ្លូវគ្នាដោយចិត្តដែលមានតែសេចក្តីគិតល្អចំពោះគ្នានិងគ្នាប៉ុណ្ណោះតែគណៈដែលបព្វជិតទាំងពីរនាក់ដើរចែកផ្លូវគ្នាទៅនោះផែនដីដ៏ធំនេះក៏កម្រើកញាប់ញ័រក្រហមក្រាងក្រអៅមានអាការៈរញ្ជួយហាក់បីដូចជាពោលថាខ្ញុំអាចទទួលរងនៅភ្នំចក្រវាលនិងភ្នំសេនេរុបានតែមិនអាចទទួលរងនៅអំពើល្អរបស់អ្នកទាំងពីរបានទេចំណែកផ្ទៃអាកាសហាក់បីដូចជាមានភ្លេងបន្ទោលឆ្វៀលឆ្វាត់ទៅមកទាំងភ្នំចក្រវាលក៏ទូទុនដោយដែលជានុភាពនៃបុណ្យបារមីរបស់អ្នកទាំងពីរនោះបណ្ដាលឲ្យប្រព្រឹត្តទៅព្រះមានព្រះភិយត្រង់នៅក្នុងព្រះកន្តកតក្នុងវត្តវេលវ័នក្នុងក្រុងរាជក្រឹត្យត្រង់លើសំលេងផែនដីកំរើកទើបត្រង់ពិចារណាមើលថាផែនដីកំរើកដើម្បីអ្នកណាហើយត្រង់ជ្រាបថាបព្វលិមេនុនឹងនាងផតទាកាពិឡានីបានលះសម្បត្តិមហាសាលចេញបព្វជាដោយតាំងចិត្តចំពោះតថាគតការដែលមានផែនដីកំរើកកើតឡើងនេះដោយកម្លាំងនៃគុណធម៌របស់អ្នកទាំងពីរនោះ
ក្នុងទីដែលបែកផ្លូវគ្នាទោះបីតថាគតក៏គួរនឹងសង្គ្រោះនៅបុគ្គលទាំងពីរនោះហើយស្ដេចចេញចាកព្រះគន្ធកតទ្រង់កាន់បាននឹងជាវរដោយព្រះអង្គឯងមិនត្រាស់ប្រាប់ដល់ព្រះតរណាឡើយដោយយាងទៅទទួលអស់ផ្លូវ3គាវុធហើយប្រថាប់គង់ទៀបគោលជ្រៃឈ្មោះថាពហុពតកនិក្រោតដែលនៅក្នុងចន្លោះរាជគ្រឹះនិងស្រុកនាឡន្ទាកាលព្រះមានប្រភិប្រថាប់គង់ក៏មិនបានប្រថាប់គង់ដូចជាភិក្ខុអ្នកកាន់បាំងសកលជីវរណាមួយតែប្រថាប់គង់ជាព្រះពុទ្ធទ្រង់អោភាសព្រះរស្មីដ៏ក្រាស់ផ្សាយទៅប្រមាណ80ហត្ថដោយហេតុនេះព្រះពុទ្ធរស្មីដែលមានទំហំប៉ុនមនុស្សឆាននិងវងមូលដោយកងរទេះឬផ្ទះកំពូលជាដើមបានរត់ឆ្លៀលឆ្វាត់ទៅមកហាក់ដូចជាមានព្រះចន្ទ1000ដួងនិងព្រះអាទិត្យ1000ដួងកើតឡើងព្រៃទាំងអស់នោះក៏ភ្លឺប្រងព្រាតទៅគ្រប់ទិសដោយសិរីនៃមហាពុរិសលក្ខណៈ32ប្រការដោយផ្ទៃមេឃដែលរុងរឿងដោយដួងតារានិងដោយដងព្រៃដែលពុះពេញដោយផ្ការីកស្គុះស្គាយដូចនោះដើមរបស់ពហុពតកនិក្រោតមានពណ៌សស្លឹកពណ៌ខៀវខ្ចីនិងមានផ្លែទុំក្រហមតែក្នុងថ្ងៃនេះដើមនិក្រោតដែលមានមែកពណ៌សក៏មានពណ៌ទៅជាមាសពពលិបពជិតមើលឃើញព្រះមានប្រភេទពីចម្ងាយតែមិនស្គាល់ទើបគិតថាអ្នកនេះឯងនឹងជាសាស្តារបស់យើងយើងនឹងបានបពជិតចំពោះអ្នកនេះទើបបង្អន់កាយចុះដើរចូលទៅថ្វាយបង្គំគាល់ក្នុងទីទាំង3ហើយក្រាបទូលថាបពិតព្រះមានព្រះភិយាព្រះអង្គជាសាស្តារបស់ខ្ញុំព្រះអង្គចំណែកខ្ញុំព្រះអង្គជាសាវករបស់ព្រះអង្គលោកពោលដូចនេះអស់3ដងព្រះមានព្រះភិយាត្រាស់ថាមនីលកសបៈបើអ្នកធ្វើសេចក្តីគោរពយ៉ាងនេះដល់ផែនដីដ៏ធំសូម្បីផែនដីដ៏ធំនេះក៏មិនអាចទ្រទ្រង់បានព្រោះអ្នកមានគុណច្រើនណាស់តែសេចក្តីគោរពដែលអ្នកធ្វើហើយចំពោះតថាគតមិនអាចឲ្យសរសៃរោមតថាគតកំរើកបានអ្នកចូលអង្គុយចុះមកមនីលកសបៈតថាគតនឹងឲ្យភាពជាធម្មទាយាទដល់អ្នកសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា